សួស្តីអ្នកទាំងអស់គ្នាហ្នឹងហើយនេះសកម្មភាពជាងកំពុងតែកាត់គ្រងទឹកក្រមមានយកពោះសម្រាប់បងប្អូនដែលមានបំណងចង់ចម្លងជាតកតងទៅនឹងជាគ្រឿងសង្ហារឹមបងប្អូនអាចតំណតំមកខ្ញុំបានតាមរយៈ Telegram របស់ខ្ញុំគឺ095អ្នកនរគ្នាអាចទៅមកបានចំពោះឈើខាងខ្ញុំធានាជូនរយៈពេល6ខែតាក់ទងទៅនឹងសាច់ឈើឯខាងខ្ញុំធានាទៅលើឈើច្បាស់ច្បាស់តែម្ដងបើថាសក្រមគឺសក្រមសុទ្ធបើថាផ្ចឹកគឺផ្ចឹកសុទ្ធ100%អត់មានបន្លំសាច់ឈើអីទេខាងខ្ញុំធានាច្បាស់ច្បាស់តែម្ដងហើយពេលដែលខ្ញុំចាប់ដើមដឹកដាក់អីវ៉ាន់ទៅដាក់ទាំងអស់គ្នាពេលដែលខ្ញុំចាប់ដើមធ្វើកិច្ចសន្យាក៏ខ្ញុំបានបញ្ជាក់ច្បាស់ក្នុងក្រដាសកិច្ចសន្យារបស់ខ្ញុំដែរតាក់ទងទៅនឹងឈើសម្រាប់ទូតាំងអីឈើសក្រមអីតម្លៃទុនទុនទូទូទេអ្នកនរគ្នាមកការ៉េត្រឹមតែ260អី250អីចឹងអាស្រ័យទៅលើម៉ូតចង់បងព័ត៌មានថែមអ្នកនរគ្នាអាចឆាតសួរបានហើយពិសេសសម្រាប់បងប្អូនដែលមានបំណងតាក់ទងទៅនឹងរៀនជួសជុលគ្រឿងសង្ហារឹមខ្លួនឯងខាងខ្ញុំមានទទួលបង្រៀនផងដែរតាក់ទងទៅនឹងរៀនការធ្វើថ្នាំរៀនជួសជុលនេះតាក់ទងទៅនឹងសកម្មភាពការងារតម្លើងគ្រោងរបស់ខ្ញុំយើងធ្វើគ្រោងសម្រាប់ដាក់ឲ្យអតិថិជននៅអរិយស័ព្ទហើយជាទូទៅខ្ញុំដាក់ប្រភេទផ្ចឹកឲ្យទេតែភ្ញៀវចង់បានប្រភេទគ្រោងក្រមអញ្ចឹងតម្លៃវាប្រែប្រួលតិចតួចទេមិនលើសខ្វះគ្នាប្រហែលទេហើយសួរថាផ្ចឹកឲ្យនៅសក្រមណាល្អជាងគឺវាមិនលើសខ្វះគ្នាហ្មងនេះសម្រាប់គ្រោងអ្នកទាំងអស់គ្នាខាងខ្ញុំធានាជូនរឿងថាកាឌាស៊ីលេស៊ីអីនេះអត់មានទេប្រភេទឈើផ្ចឹកប្រភេទឈើសក្រមនេះអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយអ្នកទាំងអស់គ្នា។